តើបងប្អូនមានធ្លាប់ឆ្ងល់ដែរឬក៏អត់ដែលយុវជនមានអាយុត្រឹមតែ23ឆ្នាំគាត់អាចមានសមត្ថភាពនៅក្នុងការបង្កើនប្រាក់ចំណូលរបស់គាត់គុណនឹង10នៅក្នុងអំឡុងពេល6ខែដែលពីមុនគាត់មានប្រាក់ចំណូល2000ដុល្លារតែនៅពេលបច្ចុប្បន្នគឺគាត់ថែមលេខ01បាទអញ្ចឹងមានន័យថា20000ដុល្លារក្នុងមួយខែខ្ញុំបាទខំពិសិដ្ឋហើយនៅពេលបច្ចុប្បន្នខ្ញុំគឺជាអ្នកសម្របសម្រួលនិងគ្រូបង្ហាត់បង្ហាញនៅក្នុងកម្មវិធី Mastery 2.0 ហើយនៅកម្មវិធីផ្សេងផ្សេងទៀតហើយនៅពេលនេះអ្វីដែលខ្ញុំចង់ចែករំលែកគឺជាអ្វីមួយដែលខ្ញុំជឿជាក់ថាមានអត្ថប្រយោជន៍សម្រាប់បងប្អូនដែលមានក្រុមហ៊ុនអាជីវកម្មឬក៏មានអាជីពណាមួយដែលបងប្អូនមានសក្តានុពលក្នុងការបង្កើននៅប្រាក់ចំណូលបាទចំណុចអ្វីដែលខ្ញុំនឹងលើកជូនគឺជាបទពិសោធន៍ជីវិតជាក់ស្ដែងដែលខ្ញុំបានធ្វើការដែលខ្ញុំបានសិក្សាពីជីវិតខ្លួនឯងផ្ទាល់និងពីជីវិតរបស់បងប្អូនយើងដែលខ្ញុំបានធ្វើការជាមួយក្នុងកម្មវិធីបង្ហាញរបស់ខ្ញុំដោយសារអ្វីដែលខ្ញុំនិយាយគឺឆ្លុះបញ្ចាំងអំពីបទពិសោធន៍ជាក់ស្ដែងមិនមែនជាអ្វីមួយដែលខ្ញុំស្រមៃឃើញឬក៏ប្រឌិតមិនមែនទេបាទអញ្ចឹងដើម្បីឲ្យយើងធ្វើការទំនាក់ទំនងជាមួយគ្នាបានល្អបើសិនជាបងប្អូនឮសំឡេងខ្ញុំច្បាស់បាទសូមជួយ comment នៅខាងក្រោម Yes I can hear you បាទអញ្ចឹងបងប្អូនអាច comment នៅខាងក្រោមដោយសារពេលខ្លះខ្ញុំចាប់អារម្មណ៍ឃើញនៅពេលដែលខ្ញុំនិយាយទៅខ្ញុំស្នើសូមឲ្យបងប្អូនយើងឆ្លើយតបជាមួយនឹងសំណួររបស់ខ្ញុំតែពេលខ្លះឃើញថាមានភាពរអាក់រអួលនៃសំឡេងបាទអញ្ចឹងសូមបងប្អូនជួយ comment នៅខាងក្រោមបើសិនជាសំឡេងរបស់ខ្ញុំច្បាស់សម្រាប់បងប្អូនទាំងអស់គ្នាបាទខ្ញុំជឿជាក់ថាមនុស្សភាគច្រើនអ្នកដែលចង់ចាប់ផ្ដើមអាជីវកម្មយើងមានបញ្ហាមួយគឺអត់ដឹងថាតើប្រភេទអាជីវកម្មអីដែលត្រូវចាប់ផ្ដើមឬក៏នៅពេលដែលយើងចាប់ផ្ដើមអាជីវកម្មហើយយើងអត់ដឹងថាតើចំណែកណាមួយដែលយើងធ្វើទៅធ្វើឲ្យយើងទទួលបាននូវការកើនឡើងនៃប្រាក់ចំណូលហើយសំណួរដែលយើងចោទសួរភាគច្រើននៅពេលដែលខ្ញុំផ្ដល់ជាសំណួរសួរថាតើគោលដៅរបស់បងប្អូននៅក្នុងអំឡុងពេល3ទៅ6ខែបងប្អូនចង់បានអ្វីខ្លះបាទជាទូទៅខ្ញុំឃើញថាបងប្អូនយើងមានភាពស្ទាក់ស្ទើរនៅក្នុងការកំណត់នៅអ្វីដែលខ្លួនឯងចង់បានព្រោះតែពេលដែលខ្ញុំសួរថាតើបងប្អូនត្រូវធ្វើអ្វីខ្លះដើម្បីបងប្អូនសម្រេចបានគោលដៅរយៈពេល10ឆ្នាំនៅក្នុងអំឡុងពេល6ខែបាទភាគច្រើនគឺគាត់គិតថាតើអត់រួចអញ្ចឹងអ្វីដែលខ្ញុំនឹងចែករំលែកនៅទីនេះគឺជាអ្វីមួយដែលបងប្អូនយើងភាគច្រើនបានធ្វើបានបាទភាគច្រើនបានធ្វើបាននៅក្នុងកម្រិតមួយដែលខ្ញុំជឿជាក់ថាអាយុ23ឆ្នាំដែលគាត់អាចធ្វើបានទៅដល់កម្រិតមួយដែលមួយខែគាត់រកបាន20000ដុល្លារក្នុងមួយខែគាត់ប្រកែកជាងខ្ញុំគាត់ប្រកែកជាងខ្ញុំដោយសារនៅពេលខ្ញុំអាយុ23ឆ្នាំខ្ញុំទៅតែនៅឆ្នាំទី4ដោយសារខ្ញុំចូលរៀនរាំងយឺតអញ្ចឹងនៅឆ្នាំទី4បាទហើយសំណាងមិនល្អទៀតគឺដោយសារតែនៅពេលនោះមិនមានមនុស្សដូចខ្ញុំដើម្បីមកប្រហាត់ខ្ញុំអញ្ចឹងអ្វីដែលខ្ញុំចង់ចែករំលែកនៅទីនេះគឺជាយុទ្ធសាស្ត្រមួយចំនួនដែលគាត់បានប្រើប្រាស់ហើយអ្វីដែលខ្ញុំចែករំលែកនេះមិនមែនតែករណីប្អូនប្រុសម្នាក់ដែលអាយុ23ឆ្នាំទេមានប្អូនប្រុសមួយទៀតដែលគាត់បានធ្វើនៅកិច្ចការមួយដែលអស្ចារ្យបាទគាត់បានសម្រេចបាននៅអ្វីមួយដែលគាត់គិតថាมันអាចទៅរួចហើយដោយសារតែជាភ័ស្តុតាងមនុស្សភាគច្រើននៅក្នុងតំបន់របស់គាត់ធ្វើមិនបានមែនដោយឡែកនៅពេលដែលគាត់ប្រើប្រាស់នៅអ្វីដែលគាត់សិក្សារៀនសូត្របានគាត់ធ្វើបានរឿងមួយដ៏អស្ចារ្យហើយគាត់ព្យាយាមទៅជួបនៅអ្នកដែលគាត់ចង់ធ្វើការជាមួយដើម្បី
បង្កើតនៅគម្រោងអាជីវកម្មរបស់គាត់គាត់ទៅជួប7ដងបាទគាត់ទៅជួប7ដងបានសម្រេចហើយមានបងប្អូនយើងដែលគាត់ធ្វើការអនុវត្តនៅវិទ្យាខ្ញុំបានផ្ដល់ជូនទៅទៀតខ្ញុំនឹងចែករំលែកតើមានអីខ្លះនៅក្នុងនោះគាត់យកទៅប្រើប្រាស់ពីមុនប្រាក់ពីមុនគាត់ជាបុគ្គលិកនៅក្នុងក្រុមហ៊ុននៅក្នុងធនាគារមុនតែនៅពេលបច្ចុប្បន្នប្រាក់ចំណូលរបស់គាត់បាទមានផ្ទុំផាយជាខ្វះតិចតួចឡើងដល់ 10,000 ដុល្លារក្នុងមួយខែបាទហើយគាត់ចាយអស់ផ្ទុំផាយជា4,500ក្នុងមួយខែបាទគាត់បង្កើតជាអាជីវកម្មផ្ទាល់ខ្លួនសម្រាប់ក្រុមគ្រួសាររបស់គាត់ហើយឥឡូវគាត់មានក្រុមការងារមានថាមានបុគ្គលិកហើយគាត់មិនសល់ផ្ទុំផាយជា7,500ក្នុងមួយខែដែលជាប្រាក់ដើម្បីគាត់យកទៅសន្សំនៅក្នុងការធ្វើវិនិយោគរួចហើយមានការធ្វើវិនិយោគរបស់គាត់បង្កើតឲ្យបាននៅជាលំហសាច់ប្រាក់ដែលគាត់មិនចាំបាច់ធ្វើការអញ្ចឹងខ្ញុំមិនចែករំលែកនៅអ្វីមួយតែជាអកម្មនៅពីខាងក្រោយនៃភាពរីកចម្រើនរបស់ពួកគាត់បញ្ហាមួយទៀតដែលបងប្អូនយើងជួបតាមអ្វីដែលខ្ញុំបានធ្វើការជាមួយបងប្អូនគឺតកតងជាមួយនឹងថានៅពេលដែលយើងធ្វើយើងអត់ដឹងអំពីអ្វីមួយដែលបង្កើតឲ្យមាននៅកម្រិតអបបរមាប្រាក់ចំណូលទៅតាមសមត្ថភាពទៅតាមសក្តានុពលដែលយើងមានដោយសារតែយើងប្រើប្រាស់នៅវិធីសាស្ត្រមួយចំនួនឬក៏យើងមានដំណើរជីវិតគេហៅថារត់តាមដូចដែលខ្ញុំតែងតែនិយាយថាសក្កិនតាមបែបរត់តាមស្រីស្អាតมันបានប្រើប្រាស់អ្វីមួយដែលជាការដែល Robert Kiyosaki គាត់និយាយអំពីការជីកយកមីសនៅក្នុងអាជីវកម្មរបស់យើងមានបញ្ហាជាច្រើនដែលបងប្អូនយើងបានចែករំលែកហើយនៅពេលដែលគាត់យកឈ្នះនៅបញ្ហាទាំងអស់នោះគាត់ចាំផ្ដើមមានការផ្លាស់ប្ដូរបើចឹងអ្វីដែលខ្ញុំនឹងផ្ដល់ជូនសម្រាប់បងប្អូននៅទីនេះបងប្អូនអាចត្រៀមកត់ត្រាទុកទោះបីបងប្អូនធ្លាប់ឮហើយក៏ដោយខ្ញុំមានបទពិសោធន៍មួយនៅពេលដែលបងប្អូនចូលទៅក្នុងកម្មវិធី Cashflow Club Cambodia ខ្ញុំសួរថាតើបងប្អូនណាខ្លះចង់ផ្លាយទៅជាអ្នកមានហើយមានឯករាជ្យភាពផ្នែករ៉ៃធុឬក៏សេរីភាពផ្នែករ៉ៃធុបាទគាត់លើកដៃទាំងអស់គ្នាហើយខ្ញុំសួរថាតើណាបងប្អូនណាខ្លះដែលមានហើយហើយមានឯករាជ្យភាពផ្នែករ៉ៃធុអត់មានអ្នកលើកដៃបាទនៅក្នុងកម្មវិធី Cashflow Club Cambodia នៅចប់កម្មវិធីមានមនុស្សម្នាក់ថាជា2អ្នកទៅ3អ្នកនៅក្នុងចំណោមមនុស្សខ្ទង់ផ្លែជា100អ្នកបានផ្ដល់ feedback មកថាកម្មវិធីរបស់យើងវាមានលក្ខណៈមូលដ្ឋានធម្មតាសាមញ្ញបាទគាត់ធ្លាប់ចេះហើយថាជា10ឆ្នាំមុនបាទអញ្ចឹងអ្វីដែលខ្ញុំចង់ផ្ដាំផ្ញើទៅកាន់បងប្អូននៅទីនេះមូលហេតុដែលរារាំងគាត់មិនឲ្យគាត់មានពិតប្រាកដដោយសារតែគាត់មើលស្រាលអ្វីដែលជាមូលដ្ឋានគ្រឹះគឺជាប្រភេទមនុស្សដែលចង់បានចំណេះដឹងច្រើនតែអនុវត្តតិចដែលមនុស្សអត់យល់អំពីភាពខុសប្លែកគ្នារវាង understanding and knowing រវាង knowledge and experience គឺជាមនុស្សដែលចូលចិត្តនៅក្នុងការប្រមូលនៅអ្វីមួយដែលធ្វើអារម្មណ៍គាត់ exciting នៅក្នុងកំឡុងពេលដែលគាត់រៀនហើយពិសេសគាត់ចង់បានអ្នកណាគេដែលមានអំនួតអួតអាងថាតើគាត់មានប៉ុណ្ណាគាត់អស្ចារ្យប៉ុណ្ណាបាទអញ្ចឹងគាត់ចូលចិត្តអញ្ចឹងតែនៅពេលដែលមកជួបខ្ញុំយើងប្រើវិធីសាស្ត្រតាមបែបសាមញ្ញបាទសាមញ្ញហើយសម័យឥឡូវនេះសម័យដែលពីអតីតកាលអ្នកជួលឡានគេជួលផ្ទះគេពាក់អាវធំដើម្បីថតផ្សព្វផ្សាយវាហួសពេលហើយបាទសម័យនោះសម័យកៅជាងសម័យ2000ជាងបាទមាន
តាលើ2019បើមនុស្សមានការយល់ដឹងច្រើនអញ្ចឹងមានអ្នកខ្លះគាត់នៅប្រើប្រាស់វិធីសាស្ត្រចាស់កម្រិលនោះគេហៅថាពួក internet marketer តែ offline business មួយចំនួនគាត់ប្រើបែបត្រឡប់មកវិញចំណុចមួយដែលខ្ញុំមើលឃើញអំពីភាពរីកចម្រើនរបស់បងប្អូនយើងបងប្រុសរកគាត់មានអាយុ23ឆ្នាំខ្ញុំលើកយកករណីគាត់ដោយសារតែមានមនុស្សភាគច្រើនដែលគាត់អាយុ30ជាង40ជាងឬហើយគាត់នៅតែនិយាយថាគាត់អត់ដឹងថាធ្វើអីគាត់ចាប់ដើមអាជីវកម្មហើយគាត់និយាយថាគាត់អត់មានដើមទុនភាសាដែលគាត់និយាយថាអត់មានដើមទុនគឺជាដុំថ្មដែលសង្កត់នៅសក្តានុពលរបស់គាត់ដែលធ្វើឲ្យគាត់មានអារម្មណ៍ធ្ងន់មិនអាចដើរទៅបានគាត់ស្ពាយដុំថ្មជាប់នឹងខ្លួនរហូតគាត់មានអកប្បកិរិយាមួយគឺតែងតែដាក់របាំងដាក់របងនៅខាងមុខខ្លួនឯងចងជាប់ខ្លួនឯងជាមួយនឹងស្ថានភាពមួយដែលគាត់និយាយ your words បាទភាសារបស់យើងគឺជាច្រវាក់ដែលតាក់យើងឲ្យនៅនឹងកន្លែងនៅពេលដែលយើងនិយាយថាយើងអត់មានលុយដើម្បីចាប់ផ្ដើមជីវកម្មបាទវាជាការពិតសម្រាប់អ្នកនិយាយនោះតែខ្ញុំលើកឧទាហរណ៍បងស្រីមួយដែលគាត់ចូលរួមនៅក្នុងកម្មវិធីរបស់យើងបាទគម្រោងវិនិយោគក្នុងអាជីវកម្មរបស់គាត់ខ្ទង់ថាជា$70,000នៅពេលដែលគាត់ចូលនៅក្នុងកម្មវិធីរបស់យើងគាត់ធ្វើនៅអ្វីដែលខ្ញុំនឹងចែករំលែកនៅពេលបច្ចុប្បន្នគាត់ធ្វើបានអាជីវកម្មធំ2បាទហើយនៅពេលបច្ចុប្បន្នអតិថិជនចូលពេញកន្លែងរបស់គាត់លក្ខណៈជាភូមិឋានអ្វីមួយដែលធ្វើឲ្យពួកគាត់មានការផ្លាស់ប្ដូរអ្វីខ្ញុំនិយាយនេះបងប្អូនអាចមើលឃើញថាខ្ញុំយកពីកម្មវិធីរបស់ខ្ញុំដោយឡែកមិនមែនទេនេះគឺជាអ្វីមួយដែលខ្ញុំឆ្លុះបញ្ចាំងអំពីការពិតបើថាខ្ញុំអាចនិយាយអំពីរឿងអ្នកដតីអូគេធ្វើនេះធ្វើនោះគឺអត់ទេគឺខ្ញុំនិយាយអំពីអ្វីមួយដែលខ្ញុំមើលឃើញនឹងភ្នែកបងប្អូនអាចជ្រើសរើសជឿខ្ញុំក៏បានមិនជឿខ្ញុំក៏បានបាទជាសិទ្ធិរបស់បងប្អូនអ្វីដែលខ្ញុំមានសិទ្ធិក្នុងការនិយាយគឺខ្ញុំបង្ហាញនូវការពិតអ្វីមួយដែរបងប្អូនយើងគាត់អាចធ្វើបានមានច្រើនអ្នកដែលធ្វើបានដោយឡែកខ្ញុំលើកយកមនុស្សដែលមានអាយុ23ឆ្នាំហើយនឹងអ្នកដែលគាត់មានអាយុដូចករណីបងអូនស្រីមួយកាលពីឆ្នាំទៅខ្ញុំគិតថាប្រាក់ចំណូលរបស់គាត់អាចឡើងរាប់សិបដងមិនមែន10ដងទេគឺរាប់សិបដងបាទអញ្ចឹងចំណុចទី1ដែលគាត់ដើរចូលមកនៅពេលដែលគាត់ដើរចូលមកនៅក្នុងកម្មវិធីរបស់យើងគាត់រៀនបានអ្វីមួយដែលសំខាន់គឺតកតងជាមួយនឹងការស្វែងរកនៅអ្វីមួយដែលជា passion ជាក្តីស្រឡាញ់របស់គាត់ថាតើគាត់ស្រឡាញ់អីគេពិតប្រាកដគាត់មានឱកាសជាច្រើនតែគាត់មានឱកាស real estate គាត់មានឱកាសនេះឱកាសនោះបើគាត់មានឱកាស online គាត់មានឱកាស network marketing insurance តែក្តីស្រឡាញ់របស់គាត់គឺ agriculture បាទលក្ខណៈកសិកម្មអញ្ចឹងគាត់ធ្វើការជាមួយនឹងកសិករប្រមូលផលដំណាំតកតងជាមួយនឹងបន្លែនោះគឺជាក្តីស្រឡាញ់របស់គាត់ដោយសារគាត់ជាកូនកសិករអញ្ចឹងគាត់មានអាយុ23ឆ្នាំនៅពេលដែលគាត់ចូលមកគាត់រកបានចំណូលក្នុងមួយខែខ្ទង់ប្រហែល$2,000រួចហើយគាត់ចាប់ផ្ដើមបង្កើននៅក្តីស្រឡាញ់ដែលគាត់មានស្រាប់ជាមួយនឹងកម្មវិធីរបស់យើងគឺគាត់ស្រឡាញ់ជាមួយកិច្ចការរបស់គាត់កាន់តែខ្លាំងរួចហើយគាត់រកឃើញអ្វីមួយដែលជាភាពខ្លាំងរបស់គាត់នៅក្នុងដំណើរជីវិតរបស់គាត់អញ្ចឹងគាត់រកឃើញក្តីស្រឡាញ់គាត់រកឃើញភាពខ្លាំងរួចហើយគាត់ចាប់ផ្ដើមស្វែងយល់អំពី business model បើមនុស្សភាគច្រើនគឺអត់យល់អំពីអ្វីទៅដែលហៅថា business model អ្នកខ្លះធ្វើ business នៅពេលដែលគាត់មកនិយាយជាមួយខ្ញុំសួរថា how do you monetize in your business តើយើងធ្វើយ៉ាងម៉េចដើម្បីបង្កើតនៅប្រាក់ចំណូលក្នុងអាជីវកម្មរបស់យើងអញ្ច
គាត់ឆ្លាតចេញគាត់អត់យល់ពាក្យ monetize ផងអញ្ចឹងបងប្អូនយើងគាត់សង្កលពាក្យនឹងតាមានន័យយ៉ាងម៉េច monetize create income from your business រហូតយើង multiply បាទយើងមិនមែនជាមនុស្សឌីតែថាយើងមែនជាមនុស្សដែលកាត់បន្ថយនៅសក្តានុពលខ្លួនឯងទៅគឺយើងជាមនុស្សដែលធ្វើឲ្យមាននៅកម្រិតអតិបរមានៅក្នុងអ្វីដែលខ្លួនឯងធ្វើអញ្ចឹងគាត់រកឃើញ business model គាត់ create នៅអ្វីមួយដែលជាគុណតម្លៃសម្រាប់ទីផ្សាររបស់គាត់ហើយគាត់ចាប់ផ្ដើមធ្វើអ្វីមួយដែលយើងភាគច្រើនមិនបានស្វែងយល់នោះគឺរៀនអំពីវិធីសាស្ត្រនៅក្នុងការបង្ហាត់បង្ហាញខ្លួនឯងនៅពេលដែលគាត់ជួបបញ្ហាគាត់ជាគ្រូបង្ហាត់បង្ហាញដោយបងស្រីម្នាក់ដែលគាត់ជួបបញ្ហាច្រើនគោលដៅរបស់គាត់ជួបខ្ញុំរៀនជាមួយខ្ញុំគឺចង់បានតែមួយគត់ happy life បាទជីវិតដែលមានភាពសប្បាយរីករាយដោយសារគាត់មានបញ្ហាផ្លូវចិត្តគាត់លេបថ្នាំគាត់ទៅពេទ្យផ្លូវចិត្តហើយគាត់ពិបាកបាទរាប់ឆ្នាំមកហើយអញ្ចឹងគឺពិបាកមែនទែននៅពេលដែលគាត់សម្រេចចិត្តមកជួបនៅក្នុងកម្មវិធីយើងផ្ដល់នៅវិធីសាស្ត្រទីមួយខ្ញុំបង្ហាត់បង្ហាញគាត់ដើម្បីគាត់ដោះស្រាយនៅបញ្ហាផ្លូវចិត្តហើយនៅបញ្ហាដែលមាននៅក្នុងបេះដូងរបស់គាត់រួចហើយយើងផ្ដល់នូវវិធីសាស្ត្រដើម្បីឲ្យគាត់ចេះបង្ហាត់បង្ហាញខ្លួនឯង ignite activate your inner coach ចឹងគាត់ចេះបង្ហាត់បង្ហាញខ្លួនឯងបងប្រុសក៏ដូចគ្នាដែរគាត់ចេះបង្ហាត់បង្ហាញខ្លួនឯងនៅពេលដែលគាត់ចាប់ផ្ដើមដឹងអំពីវិធីសាស្ត្រនៅក្នុងការសួរសំណួរដើម្បី activate ដើម្បីដាស់នៅមនុស្សនៅក្នុងខ្លួនយើងដើម្បីឲ្យគាត់ចេះគិតដែលមនុស្សភាគច្រើនគឺចូលចិត្តចាប់យកគំនិតអ្នកដទៃអ្នកដទៃគាត់ freeគាត់អត់មានពេលអីគាត់ទៅដេកចាស់ខ្ញុំក៏គាត់ចេះតែផ្ដល់អត់អត់វាយគាត់ចេះតែផ្ដល់ដំបូលមានទៅហើយដំបូលមានគាត់អត់មានទំនួលខុសត្រូវទេបងប្អូនយកទៅធ្វើមានបញ្ហាឬអត់មានបញ្ហាគាត់អត់ដឹងអីទេបាទពេលគាត់មានទំនួលខុសត្រូវគាត់មាន commitment គាត់មានការគាត់មានឆន្ទៈនៅក្នុងការជួយគ្រប់គ្រងពីមួយពេលទៅមួយពេលពីមួយថ្ងៃទៅមួយថ្ងៃពីមួយខែទៅមួយខែអញ្ចឹងយើងទៅប្រើប្រាស់ផលប្រយោជន៍ឬក៏មិនមានផលប្រយោជន៍ជារឿងរបស់បងប្អូនតែដライដោយសារតែគាត់មានថេរវេលា6ខែជាមួយនឹងក្រុមការងាររបស់យើងគាត់ទទួលបានអ្វីមួយដែលគេហៅថាវិធីសាស្ត្រនៅក្នុងការបង្ហាត់បង្ហាញខ្លួនឯងដោយគាត់ទទួលជាបន្តបន្ទាប់នៅវិធីសាស្ត្រផ្សេងផ្សេងទៀតមនុស្សភាគច្រើននៅពេលដែលចាប់ផ្ដើមអាជីវកម្មបងប្អូនយើងដឹងហើយគឺគាត់ចូលចិត្តធ្វើការតឯងបាទគាត់មិនមានក្រុមការងារគាត់អត់យល់អំពីទីសាស្ត្រនៅក្នុងការ collaborate ការសហប្រតិបត្តិការដោយសារគាត់គឺជាមនុស្សដែលឆ្លាតមនុស្សដែលឆ្លាតជាទូទៅគឺ D I M do it myself បាទធ្វើដោយខ្លួនឯងអ្វីៗទាំងអស់គឺធ្វើដោយខ្លួនឯងនៅពេលដែលធ្វើដោយខ្លួនឯងជាងសួរថាតើដៃយើងមានប្រមាណជើងយើងមានប្រមាណក្នុងពេលតែមួយបងប្រុសគាត់យល់អំពីវិធីសាស្ត្រហ្នឹងគាត់ចាប់ផ្ដើមប្រើអ្វីមួយដែលគេហៅថា leverage វិធីសាស្ត្រនៅក្នុងការបន្ធូរបន្ថយនៅប្រើប្រាស់ធម្មពលនិងកម្លាំងជាមួយនឹងអ្នកដទៃយើងអាចសហការជាមួយអ្នកដទៃគេក៏ចំណេញយើងក៏ចំណេញរួចហើយយើងរីកចម្រើនទាំងអស់គ្នាបាទអញ្ចឹងចំណុចមួយទៀតគឺគាត់ចាប់ផ្ដើមស្វែងយល់អំពីអ្វីមួយដែលខ្ញុំចាត់ទុកថាជា mastery team ពីមួយពេលទៅមួយពេលបើសិនជាយើងមានគោលដៅមានក្តីសុបិនរួចហើយយើងអត់មានក្រុមដើម្បីសហការនៅក្នុងការជួយគ្រប់គ្រងគ្នាផ្លូវចិត្តបាទហើយនឹងតកតជាមួយនឹងស្មារតីពេលខ្លះដែល
នៅពេលយើងចាប់ផ្ដើមធ្វើអាជីវកម្មដំបូងបងប្អូនអាចឆ្លើយជាមួយឆ្លើយ yes នៅខាងក្រោមបើអ្វីដែលខ្ញុំនិយាយនេះជាការពិតនៅពេលដែលយើងចាប់ផ្ដើមអាជីវកម្មដំបូងយើងនឹងជួបឧបសគ្គយើងនឹងជួបកត្តាប្រឈមនៅពេលដែលយើងជួបឧបសគ្គជួបកត្តាប្រឈមជាទូទៅវាប៉ះពាល់ផ្លូវចិត្តរបស់យើងពេលខ្លះធ្វើឲ្យយើងបាត់បង់ទឹកចិត្តពេលខ្លះធ្វើឲ្យយើងមានអារម្មណ៍តក់ប្រមង់បាទសំណួរសួរថាតើអ្វីដែលខ្ញុំនិយាយនេះពិតប្រាកដដែរឬក៏អត់សម្រាប់បងប្អូនយើងដែរមានអាជីវកម្មថ្មីថ្មោងឬក៏ចាប់ផ្ដើមអាជីវកម្មយូរហើយក៏ដោយបើសិនជាពិតបាទឆ្លើយថា yes it's true yes it's true បាទឆ្លើយពិតឬក៏អត់អញ្ចឹងនៅពេលដែលគាត់មានក្រុមបាទខ្ញុំដឹងថាគាត់ក៏ធ្លាប់មានចិត្តនៅក្នុងការដើរចេញពីកម្មវិធីដោយសារតែគាត់រវល់តែដោយឡែកមានក្រុមរបស់យើងដែលគាត់បន្តនៅក្នុងការតាមដានឬហើយមនុស្សនៅក្នុងក្រុមរបស់គាត់សមាជិកនៅក្នុងក្រុមរបស់គាត់គាត់ជួយលើកទឹកចិត្តគាត់ជួយរិះរោមបញ្ចោបាយដើម្បីឲ្យគាត់ប្រឹងប្រែងអញ្ចឹងគាត់នៅបន្តរហូតទៅចប់កម្មវិធីហើយនោះគឺជាអ្វីមួយដែលមនុស្សគ្រប់រូបក៏បីធ្វើបើមិនជាយើងមើលឃើញថាអ្វីមួយដែលជួយយើងឲ្យរីកចម្រើនហើយ never give up បាទយើងកុំបោះបង់ចោលនៅអ្វីដែលធ្វើឲ្យយើងរីកចម្រើនហើយមនុស្សភាគច្រើននៅពេលដែលអ្វីមួយធ្វើឲ្យគាត់រីកចម្រើនហើយគាត់ចាប់ផ្ដើមមានអារម្មណ៍សប្បាយចិត្តជ្រុលគាត់ចាប់ផ្ដើមមានមោទនភាពបាទគាត់ចាប់ផ្ដើមមានអំណួតរួចហើយគាត់ចាប់ផ្ដើមគាត់ថាអូខេ I am strong I am powerful I don't need such kind of coaching ដូចអ្នកដែលគាត់ចូល cash flow អញ្ចឹងនៅពេលដែលគាត់មកខ្ញុំសួរថាតើមាន financial freedom ហើយនៅឬក៏ independent ហើយនៅតើលើកដៃផងហ្នឹងព្រោះហើយគាត់មើលស្រាលថាអូសាមញ្ញវាទីសានវាគាត់ថាអត់មានប្រយោជន៍សម្រាប់គាត់ដោយឡែកអ្នកមានធ្វើរឿងដែរតែគាត់ធ្វើនៅក្នុងកម្រិតមួយល្អប្រសើរគាត់ជល់កាន់តែស៊ីជម្រៅនៅអ្វីដែលគាត់កំពុងតែធ្វើរឿងដែរតែគាត់ធ្វើឲ្យកាន់តែល្អនោះឯងគឺជាអ្វីមួយដែលខ្ញុំនិយាយពាក្យថា mastery ដោយសារតែអ្នកខ្លះគាត់មិនអាចខ្លាចខ្លួនទៅជា mastery ដោយសារតែគាត់ចូលចិត្តនៅអ្វីមួយដែរប្លែកបាទឮគេនិយាយថាអ្វីមួយដែរទទួលបានប្រាក់ចំណូលច្រើនទៅតាមគេខ្ញុំហ៊ានទស្សន៍ទាយចេះតិចទៀតនៅស្រុកខ្មែររបស់យើងនឹងមានអ្នកដាំដូងច្រើនដូងកៅដោយលោកពូដែលខ្ញុំបានទិញចាកស៊ូពីគាត់គាត់ដាំដូងកៅគាត់កញ្ញាមើលទៅផ្ទុំផាស់ជាង10000ជាងទៅ20000ក្នុងមហតាក្នុងរយៈពេលមួយឆ្នាំដែលគាត់ធ្លាប់ចំណូលបានគាត់មានចការកស៊ូមានតរេនមានអីច្រើនហើយខ្ញុំបានសំចែកពីគាត់បានច្រើនហាត់ដោយសារតែមនុស្សមានអាកប្បកិរិយាមួយគឺធ្វើតាមអ្នកដទៃអត់មានគេហៅថា originality អត់មានអ្វីមួយដែលជាសភាពដើមចូលចិត្តធ្វើជាមនុស្សកាបូនកូពីបងប្អូនយល់ពាក្យកាបូនកូពីនៅពេលដែលយើងសរសេរអញ្ចឹងទៅយើងដាក់ប្រដាប់កាបោរួចហើយចេញនៅខាងក្រោមជាទូទៅកាបោកូពីវាអត់សូវដូច original ទេវាឆាប់អាលុបបាទអញ្ចឹងមនុស្សដែលធ្វើអីតាមអ្នកដទៃជាទូទៅឆាប់អស់នៅសេចក្តីព្យាយាមឆាប់អស់នៅភាពអំណត់ដោយសារតែវាមិនមែនជាអ្វីមួយដែលផុសចេញពីបេះដូងរបស់គាត់វាគឺជាកម្លាំងខ្យល់ដែលបក់មកឬហើយគាត់ប៉ាវទៅតាមខ្យល់បន្តិចទៅនៅពេលដែលគាត់មិនប្រឹងខ្លួនឯងបាទខ្យល់នឹងបាត់ទៅគាត់ក៏ចាប់ផ្ដើមវែងវាន់អត់ដឹងថាទៅផ្លូវណារយឃើញអីមួយល្អប្រសើរគាត់ទៅមកប្រាវអញ្ចឹងទៀតទៅបាទខ្ញុំលើកទឹកចិត្ត
ស្វែងយល់អ្វីដែលខ្ញុំនិយាយថា carbon copy បងប្អូនយើងធ្លាប់ស្គាល់កណ្ដាស់ carbon ឬក៏អត់មិនអ្នកក្មេងជំនាន់ក្រោយថាស្គាល់ឬជំនាន់មុនស្គាល់carbon copy គឺជាវិធីសាស្ត្រដែលពីមុនយើងអត់មានម៉ាស៊ីន copy ទេគឺយើងដាក់កណ្ដាស់ carbon យ៉ាងទៅយើងសេសេទៅវាដើរមកខាងក្រោមតែមនុស្សភាគច្រើនខ្ញុំមាននិយាយថាខ្លាយទៅជា carbon copy ពិសេសនៅក្នុងវិស័យអាជីវកម្មចូលចិត្តចម្លងគ្នាហើយការចម្លងជាទូទៅបើសិនជាអត់ធ្វើអ្វីមួយដែលបងប្អូនយើងគាត់រៀនពីខ្ញុំនៅក្នុង Mastery 2.0 ស្វែងរកអ្វីមួយដែលជា passion here passion deep down in your heart នៅក្នុងបេះដូងរបស់យើង right strength យើង discover តាំងពីយើងអាយុ3 4ឆ្នាំរួចហើយបង្គំចូលគ្នានៅអ្វីដែលយើងបានធ្វើគេថា interact បាទយើងឆ្លើយតបយើងធ្វើសកម្មភាពយើងរស់នៅជាមួយនឹងសង្គមជាមួយនឹងចំណេះដឹងរបស់យើងជាមួយនឹងបទពិសោធន៍របស់យើងយើងចម្បាច់បញ្ចូលគ្នារាល់យើងរៀបរំមជ្ឈបាយដើម្បីស្វែងរកនៅអ្វីមួយដែលជាក្លឹមនៃទេពកោសលនៅដងរបស់យើងរាល់យើងអភិវឌ្ឍអភិវឌ្ឍយើងឃើញដូច Manny Pacquiao នៅពេលដែលគាត់រកឃើញអ្វីមួយដែលគាត់ស្រឡាញ់គឺ sport បាទ martial art ហើយគាត់ប្រឹងវឹកហាត់យើងឃើញគាត់ប្រកាល្បីគាត់វាយតាំងពីគាត់នៅក្មេងរហូតដល់ឥឡូវគាត់អាយុ40ឈៀង40ឆ្នាំចូល41គាត់វាយនៅដូច្នេះរហូតគាត់បានងារបានតំណែងជាប្រឹក្សាសមាជិកបាទរបស់ប្រសិទ្ធភាពនៅប្រទេសហ្វីលីពីនហើយបងប្អូនយើងនៅស្រុកខ្មែរស្គាល់គាត់បាទលើកលែងតែអ្នកអត់ស្គាល់គាត់ពេលចាំគឺស្គាល់គាត់អញ្ចឹងគឺដោយសារតែគាត់ប្រឹងប្រែងអភិវឌ្ឍនៅអ្វីដែលគាត់ស្រឡាញ់អ្វីដែលគាត់ខ្លាំងអ៊ីមពេទ័រដែលគាត់ធ្វើរហូតហើយគាត់អត់បោះបង់ចោលទេទោះបីគាត់មានតម្លៃល្អនៅក្នុងជួររដ្ឋាភិបាលនៅប្រទេសហ្វីលីពីនតែគាត់នៅតែធ្វើអ្វីមួយដែលគាត់ស្រឡាញ់គឺ martial art inspire ជំរុញលើកទឹកចិត្តមនុស្សបាទទាំងខ្ញុំទាំងអ្នកផ្សេងផ្សេងទៀតមើលឃើញអំពីអ្វីមួយដែលជាវីរភាពរបស់គាត់គាត់ប្រឹងប្រែងដោយនៅពេលបច្ចុប្បន្នខ្ញុំឃើញបងប្អូនកីឡាករបស់ខ្មែរយើងក៏គាត់ចាប់ផ្ដើមរីកចម្រើនលូតលាស់បាទនេះគឺជាអ្វីមួយដែលជាសញ្ញាបង្ហាញថាយើងកំពុងតែដើរលើដំណើរផ្លូវមួយដោយសារតែកីឡាបង្ហាញអំពីភាពរីកចម្រើនរបស់សង្គមបើមិនជាសង្គមយើងអត់រីកចម្រើនយើងមានពេលណាទៅហាត់មានពេលណាទៅប្រកួតបើសិនយើងគិតតែរឿងបញ្ហានេះបញ្ហានោះគ្រប់ពេលអត់មានទេអញ្ចឹងខ្ញុំសូមចែករំលែកបន្តទៀតកុំធ្វើជាមនុស្សកបោតកូពីអ្វីដែលខ្ញុំមើលឃើញចំណុចមួយដែលជាភាពរីចម្រើនរបស់គាត់ខ្លាំងគឺម្ចាស់អាជីវកម្មភាគច្រើនឬក៏អ្នកចង់ចាប់ផ្ដើមអាជីវកម្មភាគច្រើនគាត់ធ្វើដោយមិនមានផែនទីគាត់អត់មាន business plan គាត់អត់មានផែនការអាជីវកម្មគាត់មានផែនការយុទ្ធសាស្ត្រគាត់មានយុទ្ធសាស្ត្រនៅក្នុងការបង្កើនការលក់គាត់មានយុទ្ធសាស្ត្រនៅក្នុងការទាក់ទាញអតិថិជនរួចភាគច្រើនដែលខ្ញុំនិយាយពីភាពខុសប្លែកគ្នារវាង business ពីរប្រភេទគេហៅ greedy business and compassionate business business តាមបែបលោភលន់ហើយនិង business តាមបែបមេត្តាករុណាលោភលន់គឺយើងចាប់ផ្ដើម business យើងចាប់ផ្ដើមក្រុមហ៊ុនអាជីវកម្មជាមួយបំណងមួយគឺចង់ដើរជុំវិញពិភពលោកចង់មានលុយចង់មានឡានថ្មីចង់មានផ្ទះថ្មីបាទអ្វីដែលគាត់ចង់គឺដើម្បីខ្លួនឯងទាំងអស់ That's a greedy business model មែនទេគឺជាគំរូនៃការចាប់ផ្ដើមអាជីវកម្មគំរូនៃផ្នែកគំនិតដែលអ្នកធ្វើអាជីវកម្ម
ដែលមានលក្ខណៈលោភលន់តែយើងត្រូវមានផ្នត់គំនិតមួយដែលខ្ញុំមើលឃើញថាជា compassionate business ដែលផ្សារភ្ជាប់ជាមួយនឹងមេត្តាករុណាយើងត្រូវដឹងថាតើនៅពេលបច្ចុប្បន្នមនុស្សនៅក្នុងសង្គមគាត់មានការលំបាកអ្វីខ្លះដែលយើងអាចជួយដោះស្រាយគាត់បានដោយសារប្រាក់ចំណូលដែលយើងបានពីគាត់គាត់ហូតលុយពីហបៅគាត់ផ្ទេរលុយពី bank account ពីកុងធនាគារពីកណៈធនាគារឲ្យចូលមកទៅនេះកណៈធនាគារយើងឬក៏ហូតពីហបៅគាត់មកឲ្យយើងដោយសារតែគាត់មើលឃើញថាយើងមានអវ័យមួយដើម្បីជួយដោះស្រាយបញ្ហារបស់គាត់ឧទាហរណ៍បងប្រុសគឺប្រជាប្រដ្ឋភាគច្រើនគាត់មានបញ្ហាមួយទាំងខ្ញុំទាំងបងប្អូនយើងកំពុងទស្សនាបងប្អូនអាចនិយាយបើសិនជាបងប្អូនមើលឃើញថាចំណីអាហារបន្លែបង្ការដែលមានសារធាតុបែបធម្មជាតិថាបន្លែធម្មជាតិមានសារៈសំខាន់សម្រាប់សុខភាពបងប្អូនបងប្អូនអាច comment នៅខាងក្រោម yes បាទហើយយើងមានការព្រួយបារម្ភយើងខ្លាចនៅពេលដែលយើងញ៉ាំអាហារនៅខាងក្រៅឬក៏យើងទិញពីផ្សារយើងតែងតែមានបារម្ភមួយតើបន្លែហ្នឹងមានជាតិពុលអត់មានសារធាតុគីមីច្រើនអត់អញ្ចឹងបងប្រុសគាត់មើលឃើញអំពីអ្វីមួយដែលជាក្តីកង្វល់បញ្ហារបស់អតិជនរបស់មនុស្សរបស់ប្រជាពលរដ្ឋរបស់បងប្អូនយើងអញ្ចឹងគាត់ព្យាយាមស្វែងរកដំណោះស្រាយគឺគាត់ប្រើប្រាស់នៅមជ្ឈបាយនោះគឺនាំចូលមិនមកក្រៅគឺភាគច្រើនគាត់ធ្វើនៅក្នុងស្រុកគឺប្រមាណប្រមូលបន្លែបង្ការដែលមានលក្ខណៈល្អប្រសើរដើម្បីគ្រប់គងទៅដល់ទីកន្លែងណាដែលគាត់មើលឃើញថាការប្រើប្រាស់នៅផលិតផលដែលមានលក្ខណៈធម្មជាតិមានសារៈសំខាន់ដែលធ្វើឲ្យគាត់មានអារម្មណ៍ល្អគាត់ជួយនៅបានប្រកបហើយគាត់នៅពេលដែលគាត់បានលុយមកលុយរបស់គាត់គឺផ្សារភ្ជាប់ជាមួយនឹងសេចក្តីស្រឡាញ់ដល់មនុស្សសេចក្តីស្រឡាញ់របស់ខ្លួនឯងស្រឡាញ់សេចក្តីស្រឡាញ់ដល់សង្គមចឹងគឺជាអ្វីមួយដែលគាត់បានបញ្ចូលនៅក្នុង business model របស់គាត់នៅក្នុង business plan របស់គាត់នៅក្នុងផែនការជីវកម្មហើយនៅក្នុងផែនទីហើយនៅក្នុងគ្រប់ស្ថានភាពនៃការបង្កើតឲ្យមានសកម្មភាពអាជីវកម្មរបស់គាត់ហើយគាត់មើលឃើញនៅពេលដែលគាត់ដោះស្រាយបញ្ហានឹងបានគាត់នឹងកើនឡើងនៅប្រាក់ចំណូលហើយជាក់ស្ដែងគាត់ឡើងពីមួយខែ2000ទៅមួយខែ20000ដុល្លារអញ្ចឹងអ្វីដែលខ្ញុំនិយាយនេះខ្ញុំមិនបានបង្ហាញថាតើគាត់ជានរណាទេនៅថ្ងៃណាមួយបងប្អូននឹងឃើញគាត់ខ្ញុំជឿថានៅពេលដែលគាត់កើនឡើងចាស់ជាងនេះនៅពេលណាមួយគាត់នឹងចែករំលែកជាមួយបងប្អូនតាមរយៈកម្មវិធីរបស់ខ្ញុំនៅថ្ងៃអនាគតបាទទីអ្វីដែលខ្ញុំមើលឃើញគឺនៅពេលដែលគាត់ស្វែងយល់អំពីអ្វីមួយដែលខ្ញុំចាត់ទុកថាជា identity បាទអត្តសញ្ញាណតើយើងរាល់ថ្ងៃយើងមានអត្តសញ្ញាណបែបម៉េចនៅពេលដែលខ្ញុំនិយាយពាក្យថាអត្តសញ្ញាណវារៀងជ្រើសតិចតាក់ទងជាមួយនឹងអ្វីមួយដែលនៅពេលដែលគេឮឈ្មោះយើងនៅពេលដែលគេឮអាជីវកម្មរបស់យើងតើអ្វីមួយដែលជ្រាបចូលទៅក្នុងកាលបេះដូងរបស់មនុស្សតើគេមានអារម្មណ៍ថាយើងជារដាគេ business របស់យើងបែបម៉េចវាទាមទារនៅអ្វីមួយដែលខ្ញុំនិយាយអំពី spiritual selling ឬក៏ spiritual business model business ដែលមានការបញ្ចូលនៅ spirit បាទស្មារតីឬក៏ consciousness business model អាជីវកម្មតាមបែបមនសិការដែលយើងមើលឃើញថាមនុស្សទាំងអស់គ្នា
យើងសម្លឹងមើលកសែភ្នែកគាត់បើសិនជាគាត់ជានារីមើលទៅយើងឃើញប្អូនស្រីរបស់យើងមើលទៅយើងឃើញម្ដាយរបស់យើងមើលទៅយើងឃើញយាយរបស់យើងមើលទៅយើងឃើញសាច់សាលរបស់យើងអញ្ចឹងបើសិនជាយើងធ្វើអ្វីមួយដើម្បីឲ្យមនុស្សទូទៅសប្បាយចិត្តមានថាដូចយើងធ្វើឲ្យបងប្អូនក្រុមគ្រួសារយើងសប្បាយចិត្តនៅពេលដែលបងប្អូនក្រុមគ្រួសារយើងសប្បាយចិត្តយើងក៏សប្បាយចិត្តខ្ញុំបាន heal បាទធ្វើឲ្យសះស្បើយនៅអ្វីមួយដែលបងប្រុសម្នាក់គាត់មានតំណែងនៅក្នុងស្ថាប័នមួយរបស់រដ្ឋាភិបាលហើយគាត់បានទទួលបាននៃការបង្ហាត់បង្ហាញខ្ញុំតែអ្វីមួយដែលគាត់មិនបានដឹងគឺដុំថ្មដែលធ្វើឲ្យគាត់ធ្ងន់គឺភាពភ័យខ្លាចដែលគាត់មានតាំងពីគាត់នៅអាយុ4 5ឆ្នាំមកយូរហើយហើយនៅពេលដែលខ្ញុំ heal គាត់ខ្ញុំដាក់ដៃរួចហើយខ្ញុំ send នៅ energy the love energy នៅពេលដែលគាត់នឹកឃើញអ្វីដែលជាក្តីស្រឡាញ់របស់គាត់គាត់នឹកឃើញភារកិច្ចរបស់គាត់នៅពេលនោះគាត់ចាប់ផ្ដើមមានអារម្មណ៍ heal ស្រាក់ស្រានចេញពីអារម្មណ៍ភ័យខ្លាចចឹងនៅពេលដែលយើងមាន compassionate មនុស្សគ្រប់រូបបាទមនុស្សនៅចំពោះមុខយើងក៏គាត់ចង់បានសេចក្តីសុខសេចក្តីស្រឡាញ់សុភមង្គលដូចយើងចឹងបើសិនជាយើងចង់បានអីគាត់ចង់បាននឹងដែរចឹងអ្វីដែលយើងបញ្ចូលនៅក្នុងគំរូអាជីវកម្មរបស់យើងដែលយើងហៅថា business model របស់យើងគប3គូផ្សំជាមួយនឹងសម្រាប់ខ្ញុំគឺជាកត្តាសំខាន់មិនមែនជាធាតុផ្សំតិចតួចទេគឺជាកត្តាសំខាន់សម្រាប់ក្រុមហ៊ុនអាជីវកម្មដែលជោគជ័យហើយនៅពេលយើងស្លាប់ទៅបាត់ផ្នែកចិត្តទៀតគឺ compassionate business model ឬក៏ consciousness business model ដែលនៅពេលយើងធ្វើដោយបងប្រុសដែលគាត់នៅក្នុងស្ថាប័នមួយធំនៅក្នុងប្រជាជាតិកម្ពុជារបស់យើងជាស្ថាប័នធនាគាររមុខនៅក្នុងប្រជាជាតិកម្ពុជានៅពេលដែលគាត់ចាប់ផ្ដើមសរសេរនៅផែនការអាជីវកម្មគាត់មានអារម្មណ៍ជ្រះថ្លាសប្បាយចិត្តជាមួយអ្វីដែលគាត់នឹងធ្វើគាត់គាត់ចាប់នៅពេលគាត់ចាប់ដើមធ្វើគាត់ចាប់ដើមទទួលបានអ្វីមួយដែរជាអារម្មណ៍ដែលគាត់ទទួលបាននៅពេលគាត់សរសេរអញ្ចឹងបើសិនជា business plan របស់យើងផែនការអាជីវកម្មរបស់យើងនៅពេលដែលយើងសរសេរទៅมันបង្កើតនៅអារម្មណ៍បេតិសមរីករាយមើលឃើញថាយើងកំពុងតែធ្វើអាជីវកម្មពិតប្រាកដទេកម្រិតនៃភាពជោគជ័យហើយជោគជ័យហើយនាំឲ្យយើងមាននៅអារម្មណ៍សុខចិត្តសុភមង្គលវាអត់សូវខ្លាំងបាទនេះគឺជាអ្វីមួយដែលជាបទពិសោធន៍ជីវិតពិតរបស់ខ្ញុំនិងបងប្អូនយើងជាច្រើនបានចែករំលែកមានទៀតអ្វីដែលខ្ញុំមើលឃើញណាអ្វីដែលខ្ញុំមើលឃើញគឺតាក់ទងជាមួយនឹងការរៀបចំផែនការហិរញ្ញវត្ថុដែលមនុស្សភាគច្រើននៅពេលខ្ញុំសួរគាត់ថាបងប្អូនណាខ្លះចង់មានគាត់លើកដៃតែមនុស្សភាគច្រើនគាត់អត់ដឹងថាគាត់នៅទីណានៅពេលបច្ចុប្បន្នកម្រិតចំណេះដឹងរបស់គាត់តកតងជាមួយនឹងលុយកាក់តកតងជាមួយនឹងការគ្រប់គ្រងហិរញ្ញវត្ថុរហ័យលំហូរសាច់ប្រាក់ចូលចេញអត់ដឹងថាទៅណាខ្លះបើអត់ដឹងរហ័យតើតើពាក្យថាមានលុយច្រើនពាក្យថាមាននឹងមានន័យថាម៉េចតែខ្ញុំហ៊ាននិយាយថាបើសិនជាមនុស្សម្នាក់អត់យល់ពីអត្ថន័យនៃពាក្យថាមានទោះបីគាត់មានលុយប៉ុន្មានក៏គាត់អត់មានដែរព្រោះមានពាក្យថាមានហើយនឹងមានលុយរឿងដាច់ចេញពីដាច់ចេញពីគ្នាអ្នកគាត់មាន is a state of mind គឺជាស្ថាននៃអារម្មណ៍ cannot be វាមិនអាចបញ្ចូលបានលុះណាតែមនុស្សនឹងមានបទពិសោធន៍មានបទពិសោធន៍គាត់ experience គាត់ feel គ
គាត់ feel ចេញពីកៅបេះដូងរបស់គាត់ហើយគាត់ feel លុយគ្រាន់តែជាអ្វីមួយដែលបញ្ជាក់ថាគាត់បានប្រើប្រាស់ភាពមានបានដែលគាត់មាននៅក្នុងបេះដូងរបស់គាត់នៅក្នុងដួងចិត្តរបស់គាត់ដើម្បីបម្រើមនុស្សរាល់មនុស្សជឿជាក់គាត់ផ្ដល់នៅសាច់ប្រាក់ជា income របស់គាត់អញ្ចឹងខ្ញុំត្រឡប់មកវិញទៅពេលដែលគាត់អត់ដឹងអំពីអ្វីមួយដែលជាអត្តន័យនិយមន័យនៃពាក្យថាមានអញ្ចឹងគាត់ចាប់ផ្ដើមរេរាំទៅតាមអ្វីមួយដែលគេធ្វើ marketing ធ្វើទីផ្សារដែលគេប្រាប់ថា you must have a dream what is your dream nice house nice car travel around the world have a lot of money a lot of money ក៏ប្រាប់ថាចំនួនប្រមាណទៀតអញ្ចឹងនិយមន័យទាំងអស់នោះគឺជារឿងហកកៅទាំងអស់ដែលអ្នកខ្លះនៅពេលដែលគាត់មានចំណូលច្រើនហើយគាត់នៅតែមានអារម្មណ៍ខ្វះមើលកសែភ្នែករបស់គាត់គឺគាត់រស់នៅថ្ងៃអនាគតគាត់អត់រស់នៅពេលបច្ចុប្បន្នគាត់ខ្វះរហូតទោះបីគាត់មានច្រើនក៏គាត់នៅតែខ្វះចឹងធ្វើឲ្យគាត់ឆាប់ឆាប់រន្ធត់ឆាប់ភ័យមានគេធ្វើឲ្យមួយអូខ្លាចគេ compete ខ្លាចគេចេះមួយដោយសារតែគាត់មានអារម្មណ៍ខ្វះខាតរហូតដោយសារគាត់អត់មានអ្វីមួយដែលជាស្ថានបាទ state ស្ថានឬក៏ស្មារតីដែលបង្កប់នៅអត្តន័យនៃពាក្យថាភាពជាអ្នកមានក្លាយនឹងអ្វីដែលខ្ញុំគិតថានាំឲ្យយើងយល់លុះណាតើយើងមានបបិសោតខ្លួនឯងអ្វីមួយដែលអាចពយល់បានវាមិនមែនជាធម្មវាមិនមែនជារឿងធម្មជាតិបាទ richness is a state of mind នៅពេលយើងកើតមកគឺយើងមានអ្វីដែលយើងត្រូវការដើម្បីយើងរស់បាទហើយនៅពេលដែលយើងធំឡើងយើងត្រូវការអ្វីមួយដែលបំពេញបង្គ្រប់នៅភាពមានបានរបស់យើងដែលយើងកើតមកយើងមានសុខភាពល្អយើងមានអីហើយបាទកុំឲ្យតែយើងធ្វើអ្វីមួយដើម្បីបំផ្លាញអ្វីដែលយើងមានដែលមនុស្សភាគច្រើនដូចសុខភាពខ្ញុំមាននិយាយថាសុខភាពយើងអត់ចាំបាច់ធ្វើអីឲ្យល្អប្រសើរជាងមុនទេបើសិនយើងកើតតាំងពីពេលកើតមកយើងអត់ធ្វើឲ្យវាទ្រុឌទ្រោមមិនប្រើប្រាស់កម្លាំងហួសកម្រិតមិនប្រើប្រាស់បន្លែបង្ការដែលមានជាតិគីមីមិនប្រើប្រាស់គ្រឿងស្រវឹងឬក៏មិនធ្វើអ្វីមួយដែលធ្វើវាប៉ះពាល់ថែសាយបានតែខ្ញុំតែនិយាយលេងថានៅពេលដែលមនុស្សមានកម្លាំងមានសុខភាពគាត់ញ៉ាំស្រានៅពេលដែលគាត់អត់សូវមានកម្លាំងអត់សូវមានសុខភាពគាត់ញ៉ាំតែនៅពេលដែលគាត់មានធម៌ពលនៅពេលដែលគាត់នៅក្មេងខ្ចីក្មេងវ័យបាទគាត់កាន់ក្បាលមីក្រូគាត់ច្រៀងនៅកន្លែងផ្សេង KTV ឬក៏ច្រៀងអីចឹងទៅតែនៅពេលគាត់ចាស់ទៅស្មាតុបាទគាត់ទៅច្រៀងកន្លែងផ្សេងគាត់ទៅសូត្រធម៌ដើម្បីសុំសេចក្តីសុខបាទសុំដោយសារពេលខ្លះដោយសារគាត់គិតថាអូតាំងពីនៅក្មេងខ្ញុំធ្វើរឿងមួយចំនួនតែអត់ប្រកាសថានៅពេលខ្ញុំស្លាប់ទៅមិនដឹងទៅណាទៅពេលហ្នឹងទៅ pray បាទទៅបន់ស្រន់ដើម្បីឲ្យខ្លួនឯងនៅពេលស្លាប់ទៅទៅនេះទៅនោះចឹងទៅនេះគឺជាការពិតរបស់មនុស្សយើងត្រឡប់មកវិញនៅពេលដែលមនុស្សអត់ដឹងអំពីកម្រិតណាមួយដែលបញ្ជាក់ថាជាអ្វីមួយដែលខ្លួនឯងត្រូវការអត់ដឹងមូលហេតុអីបានជាខ្លួនឯងត្រូវការជាទូទៅនៅក្នុងអ្វីដែលខ្ញុំបានផ្ដល់ជូននៅក្នុងកម្មវិធី Mastery 2.0 ដែលខ្ញុំបានផ្ដល់ជូនដែលបងប្រុសគាត់បានចូលរួមនៅក្នុងពេល6ខែជាងនេះគឺយើងផ្សារភ្ជាប់
អ្វីមួយដែលយើងធ្វើជាមួយនឹងក្តីស្រឡាញ់របស់យើងជាមួយនឹងការជួយសង្គមការជួយក្រុមគ្រួសាររួចហើយដល់កម្រិតមួយដែលជួននៅពេលដែលយើងស្លាប់ទៅទោះបីបងប្អូនគិតរកឬក៏មិនគិតខ្ញុំហ៊ាននិយាយអញ្ចឹងវាជាការពិតផ្ទះរបស់យើងក៏មិនមែនជារបស់យើងជួននៅពេលដែលយើងស្លាប់ទៅតើអ្វីដែលយើងធ្វើនឹងយើងបានរៀបចំផែនការអីខ្លះដើម្បីឲ្យធានាថានៅពេលដែលយើងទៅធ្វើម៉េចកុំឲ្យអ្នកដែលគាត់នៅនឹងគាត់ឆ្លោះគ្នាដោយសារតែរបស់យើងដែលបានប្រកាសនៅពេលដែលយើងនៅរស់បាទហើយតើយើងធ្វើម៉េចដើម្បីឲ្យប្រកាសប្រជាថានៅពេលដែលគាត់ទទួលបានអ្វីដែលជាសមិទ្ធផលដែលយើងបានធ្វើនៅបន្តនៅក្នុងការជួយសង្គមបន្តទៀតសម្រាប់ខ្ញុំអ្វីដែលខ្ញុំកំពុងធ្វើគឺខ្ញុំប្រើប្រាស់នៅវិធីសាស្ត្រមួយនៅក្នុងតោតាជីងគេយកអំពីតោក៏ធម្មឬក៏ដាម៉ា having without possessing មានដល់មិនចាំបាច់មានជារបស់កម្មសិទ្ធិនៅពេលបច្ចុប្បន្នអ្វីដែលជាយុទ្ធសាស្ត្ររបស់ខ្ញុំគឺខ្ញុំជួយសម្របសម្រួលបង្ហាត់បង្ហាញដល់បងប្អូនយើងដើម្បីឲ្យគាត់រីកចម្រើនគាត់មានគាត់លូតលាស់បាទអញ្ចឹងដូចបងប្អូនប្រុសពីមុនគាត់រកបាន2000ឥឡូវគាត់រកបាន20000អូនស្រីអ្នកដែលគាត់ពីមុនគាត់រកបានខ្ទង់ពាន់ខ្ទង់មើលឥឡូវគាត់រកបានក្នុងឆ្នាំដល់លានហើយមានបងប្អូនយើងដែលគាត់ស្ទើរតែខ្សែធនឥឡូវគាត់រកបាន16 7លានក្នុងមួយឆ្នាំហើយបងប្អូនយើងដែលពីមុនគាត់អត់មានក្រុមហ៊ុនអាជីវកម្មឥឡូវគាត់មានក្រុមហ៊ុនអាជីវកម្មដែលគាត់អាចរកបានទងផាជា7 8000 10000អីក្នុងមួយខែអញ្ចឹងសម្រាប់ខ្ញុំនោះគឺជាអ្វីមួយដែលខ្ញុំថាមានបាទដល់មិនចាំបាច់ខ្ញុំធ្វើជាម្ចាស់កម្មសិទ្ធិដោយសារគាត់ជាមនុស្សនៅក្នុងសង្គមជាមួយខ្ញុំពេលដែលគាត់សប្បាយចិត្តពេលដែលគាត់ទទួលបានភាពរីករាយពេលដែលគាត់លូតលាស់ធ្វើឲ្យខ្ញុំសប្បាយចិត្តធ្វើឲ្យខ្ញុំមានសុភមង្គលដោយសារយើងបញ្ជូននៅធម៌ពលនៃអារម្មណ៍នៃក្តីស្រឡាញ់និងភាពរីចម្រើនឲ្យគ្នាទៅវិញទៅមកធ្វើឲ្យយើងសប្បាយរីករាយពេញចិត្តជាមួយនឹងអ្វីដែលយើងបានសហការជាមួយគ្នានេះគឺជាអ្វីមួយដែលខ្ញុំចាត់ទុកថាជាអត្តកម្បាំងនៅពីខាងក្រោយនៃភាពរីចម្រើនរបស់បងប្រុសដែលតិចទៀតគាត់លែងគុណដល់ហើយគឺបន្តទៅមកទៀតបាទដូចអ្នកដែលខ្ញុំនិយាយពីខាងដើមថាស្ទើរតែ bankrupt ព្រោះហើយឡើងទៅដល់6 7លានយើងអាចនិយាយថាគុណដល់បានទេបាទអត់អាចនិយាយថាគុណដល់បានទេគុណនឹងអីផ្សេងបើចឹងអ្វីដែលខ្ញុំចែករំលែកនៅទីនេះគឺជាអ្វីមួយដែលខ្ញុំសង្ខេបនៅចំណុចគោលគោលដែលខ្ញុំបានផ្ដល់ជូនទៅកាន់បងប្អូនយើងនៅក្នុងកម្មវិធី Mastery 2.0 តែចំណុចមួយដែលពិសេសដែលបងប្អូនពិសេសបរោះដែលគាត់និយាយចំណុចមួយដែលខ្ញុំជឿជាក់ថាបងប្អូនជាស្ត្រីអ្នកបងឬក៏បងបងជាស្ត្រីពេញចិត្តមែនទែនបរោះគ្រប់រូបនៅក្នុងកម្មវិធីរបស់ខ្ញុំជាង100នាក់នៅក្នុង Mastery 2.0នៅពេលបច្ចុប្បន្នដូចបងប្អូនប្រុសមួយក៏ថាអូពីមុនណាកាលគាត់ដូចកាលឃើញនារីស្អាតស្អាតបានសម្លឹងមើលហើយនៅពេលបច្ចុប្បន្នគាត់ចាប់ផ្ដើមមានអារម្មណ៍មួយគឺស្មោះត្រង់មួយប្រពន្ធខ្លាំងមែនទែនហើយបងទាំងអស់នៅក្នុងកម្មវិធីពិសេសដូចម្សិលមិញបងម្សិលមួយថ្ងៃក្រុមទី7បងម្សិលមិញសរុបជាស្រាប់ម្សិលមិញថ្ងៃអាទិត្យកាលថ្ងៃសៅរ៍គាត់បានចែករំលែកបងរបស់ភាគច្រើនគឺគាត់មានអារម្មណ៍ស្រឡាញ់ប្រពន្ធគាត់កាន់តែខ្លាំងហើយស្វាមីភរិយារបស់គាត់ទទួលអារម្មណ៍ថាស្វាមីរបស់គាត់មានភាពស្មោះត្រង់មាន
អារម្មណ៍មួយដែលបង្កើតឲ្យមានសុភមង្គលក្នុងក្រុមគ្រួសារកាន់តែច្រើនហើយពីមុនអាសាមានបញ្ហារកាំរកុសបាទខ្វែងគំនិតគ្នាតែឥឡូវអត់សូវមានបាទកាត់បន្ថយតិចមែនទេសម្រាប់ខ្ញុំតែខ្ញុំតែងតែនិយាយថាភាពជោគជ័យចាប់ផ្ដើមនៅក្នុងផ្ទះហើយភាពជោគជ័យអាចបញ្ចប់ចេញពីផ្ទះទៅចឹងបើសិនជាយើងធ្វើអាជីវកម្មយើងក៏បីគិតអំពីសង្គមក្រុមគ្រួសារបើសិនជាយើងមានសុភមង្គលក្នុងក្រុមគ្រួសារតើវាមានផលប៉ះពាល់ខ្លះទៅដល់ការធ្វើអាជីវកម្មដោយសារអ្នកធ្វើអាជីវកម្មគឺជាមនុស្សដែលដើរចេញពីផ្ទះទៅបើសិនជាមានរឿងអត់ល្អពីផ្ទះទៅតើបេះដូងយ៉ាងណារបស់យើងស្ពាយទៅមានអារម្មណ៍អីខ្លះមុខរបស់យើងដែលចេញពីផ្ទះទៅញើតើមានអ្នកណាដែល active អាចផ្លាស់ប្ដូរផ្ទៃមុខពីខឹងបញ្ញុំពីខ្ញុំទៅខឹងនៅក្នុងនោះវាបន្ត60ស្រងបន្ត1នាទីបាទតិចណាស់តែដូចអូខ្ញុំបដោតតទៅជាមួយនឹង relationship coaching ដូចសារនៅក្នុងកម្មវិធី Mastery 2.0 ខ្ញុំចូលតាំងពី relationship coaching ការបង្ហាត់ហាញតទៅជាមួយនឹងការតទៅមួយក្រុមគូសាតទៅនឹងលុយតទៅជាមួយនឹង spiritual wealth បាទសម្បត្តិផ្នែកអារម្មណ៍សម្បត្តិផ្នែកស្មារតីបាទតទៅជាមួយនឹង social wealth បាទសម្បត្តិផ្នែកសង្គមនេះអ្វីមួយយើងធ្វើទៅឲ្យសង្គមមើលឃើញថា business របស់យើងយើងរកលុយមិនមែនដោយសារតែយើងធ្វើអ្វីៗគ្រប់យ៉ាងដើម្បីបានតែលុយទេគឺយើងធ្វើអ្វីមួយដែលផ្សារភ្ជាប់ជាមួយនឹងក្តីស្រឡាញ់ទៅកាន់មនុស្សគ្រប់រូបដែលគាត់បានមកធ្វើជីវកម្មឬក៏ទិញផលទិញសេវាកម្មរបស់យើងយើងនិយាយអំពីការបង្កើតនៅស្ថានមួយដែលយើងដើរទៅកាន់ Peak Mastery តទៅជាមួយនឹងការបង្កើតឲ្យមានចំណេះដឹងកាន់តែខ្លាំងឡើងពីមួយថ្ងៃទៅមួយថ្ងៃយើងនិយាយអំពី Business Mastery បាទយើងនិយាយតទៅជាមួយនឹង Marketing ទីផ្សារដូចថាមូលហេតុអីខ្ញុំធ្វើ6ខែដូចតែមួយថ្ងៃពីរថ្ងៃមកជួយមនុស្សបានយល់ដឹងមានបទពិសោធន៍ឲ្យបានច្រើនផ្នែកនៅក្នុងជីវិតបានទេបាទអញ្ចឹងកម្មវិធីមួយថ្ងៃពីរថ្ងៃអត់អាចជួយបានទេជួយបានតែមួយផ្នែកណាមួយប៉ុណ្ណោះព្រោះតែពេលដែលបងប្អូនយើងមានបញ្ហាអីគាត់មកជួយខ្ញុំដោយបងប្រុសខ្ញុំគាត់មានបញ្ហាគាត់ក្រោកឡើងគាត់សួរសំណួរខ្ញុំចាប់ផ្ដើមផ្ដល់នូវការគ្រប់គ្រងការបង្ហាត់បង្ហាញ right on the spot get the hot seat បាទកន្លែងក្តៅកន្លែងក្តៅគឺនៅពេលដែលអាណាម្នាក់នៅចំពោះមុខគ្រូបង្ហាត់បង្ហាញគ្រូបង្ហាត់បង្ហាញចាប់ផ្ដើម drill គាត់ drill គាត់បាទដើរទៅកាន់ឫសគល់នៃបញ្ហាដែលគាត់កំពុងជួបផ្ទះអញ្ចឹងពីមួយពេលទៅពេលខ្ញុំតែងតែប្រើប្រាស់ទីសាស្ត្រ drilling drill មែនចាក់ទៅដើម្បីចាប់យកនៅបញ្ហាពិតប្រាកដតែបញ្ហាចុងក្រោយវាអត់ធំហ្នឹងដោយបងប្អូនយើងមានបទពិសោធន៍ឧទាហរណ៍បងប្អូនរត់ half marathon 21គីឡូខ្ញុំរត់បានប្រមាណដងបាទពេលបើសិនជាបងប្អូនសម័យមើលនៅពេលដែលបងប្អូនរត់ half marathon បងប្អូនពាក់ស្បែកស្រោមជើងពាក់ស្បែកជើងឬហើយអត់ចាប់អារម្មណ៍រត់បាន5គីឡូបងប្អូនចាំឆ្លើយខ្ញុំរត់បាន3គីឡូ5គីឡូស្រាប់តែមានអារម្មណ៍ថាឈឺជើងតិចនៅបាតជើងឈឺជើងតិចហើយយើងខ្លាចខាតពេលយើងគិតតែរត់បន្តទៀតយើងរត់ទៅបានដឹងថាអូតាប៉ិតនៅក្នុងស្រោមជើងរបស់ខ្ញុំមានក្របខ័ណ្ឌមួយតូចហើយយើងចេះរត់ទៅបងប្អូនឆ្លើយខ្ញុំ
បើសិនជាយើងនៅបន្តរត់តើយើងរត់ដល់គោលដៅដោយសុវត្ថិភាពដល់ឬក៏យើងអាចមានបញ្ហាតាមផ្លូវដែរឬក៏អត់បងប្អូនអាចជួយខមមិននៅខាងក្រោមបើសិនជាយើងនៅបន្តរត់នៅពេលដែលស្រោមជើងរបស់យើងជាប់ក្របខ្សាច់តើយើងរត់បានដល់គោលដៅបានដែរឬក៏អត់ចឹងនៅពេលដែលខ្ញុំ drill មកន័យថាយើងស្វែងរកនៅអ្វីមួយដែលជាឬក៏នៃបញ្ហាដែរជុំកៅវាតូចប្រព័ន្ធក្របខ្សាច់នៅពេលដែលយើងដោះចេញជីវិតរបស់យើងចាប់ផ្ដើមមានការផ្លាស់ប្ដូរចឹងដំណើរនៃការរត់របស់យើងនៅពេលដែលយើងដកក្របខ្សាច់ចេញពីស្រោមជើងវាធ្វើឲ្យយើងចាប់ផ្ដើមមានភាពងាយស្រួលមានលក្ខណៈ harmonization មានសុខដុមនីយកម្មមាន alignment រវាងអ្វីដែលយើងចង់អ្វីដែលជាកម្លាំងរបស់យើងហើយនឹងឧបករណ៍គេហៅថាឧបករណ៍គ្រប់គ្រងសម្រាប់នៅពេលនៅខណៈដែលខ្ញុំឧទាហរណ៍នេះគឺស្បែកជើងនិងស្រោមជើងរបស់យើងដែលវាគ្រប់គ្រងឲ្យយើងដើម្បីរត់បានអញ្ចឹងនៅក្នុងការបង្ហាត់បង្ហាញជាទូទៅគេប្រើប្រាស់វិធីសាស្ត្រជាច្រើនដើម្បី drill ចាប់យកនៅអ្វីមួយដែលវាដក់ជាប់នៅក្នុងបេះដូងរបស់យើងដែលធ្វើឲ្យមនុស្សខ្លះមិនអាចរីកចម្រើនបានអ្នកខ្លះនៅពេលដែលគាត់ចាប់ផ្ដើមដោះចេញអ្វីមួយដែលជាក្របខ័ណ្ឌចេញពីជីវិតរបស់គាត់ក្នុងជីវកម្មរបស់គាត់ធ្វើឲ្យគាត់អាចបង្កើនចំនួនសាខាបាទអ្នកខ្លះជិត10សាខាអ្នកខ្លះ4 5សាខានៅក្នុងអ្វីដែលខ្ញុំបានផ្ដល់ជូននៅការបង្ហាត់បង្ហាញជូនគាត់អរគុណច្រើនសម្រាប់ការតាមដានទស្សនានៅខ្សែវីដេអូនេះបើសិនជាបងប្អូនយើងស្ដាប់ទៅហើយបងប្អូនយើងឆ្ងល់ថាជុតបើសិនជាខ្ញុំចង់មានឱកាសនៅក្នុងការទទួលបាននៃការបង្ហាត់បង្ហាញនៅក្នុងការទទួលបាននៅការសិក្សារៀនសូត្រដើម្បីមាននៅអារម្មណ៍ជាក់ច្បាស់ថាតើអ្វីមួយដែលខ្ញុំស្រឡាញ់ពិតប្រាកដក្នុងជីវិតអ្វីមួយដែលជាភាពខ្លាំងរបស់ខ្ញុំនៅក្នុងជីវិតអ្វីមួយដែលជា the right business model សម្រាប់ភាពខ្លាំងរបស់ខ្ញុំនៅក្នុងដីស្រឡាញ់របស់ខ្ញុំហើយអ្វីមួយដែលជាដំណើរផ្លូវដែលជាផែនទីដើម្បីខ្ញុំដើរទៅក្នុងជីវិតអាជីវកម្មរបស់ខ្ញុំអ្វីមួយដែលជាគន្លឹះសម្រាប់នៅក្នុង Mastery 2.0 គឺយើងចាប់ផ្ដើមចេញពីការធ្វើនៅ Double Income Challenge មានន័យថាធ្វើឲ្យមានការកើនឡើងនៅប្រាក់ចំណូលគុណ2ទេតែបើសិនជាមកថាដូចបងប្អូនប្រុសបើសិនគាត់មានប្រាក់ចំណូល2000បើសិនគាត់ធ្វើបាន2000គាត់គុណ2ឡើង4000អញ្ចឹងយើងយក4000គុណ2ទៀតអញ្ចឹងឡើង8បាទអញ្ចឹងមានន័យថាឥឡូវនេះគាត់ពី2ឡើងទៅ4គាត់គុណនឹង2បានម្ដងពី4គុណនឹង2ទៀតឡើង8អញ្ចឹងគាត់គុណបាននឹង2 2ដងហើយឥឡូវថែម2ទៀតបាទអញ្ចឹងដំណាក់កាលបន្តទៀតគឺគាត់យកអ្វីដែលគាត់កំពុងធ្វើបានបាទហើយថា10000នឹងត្រូវគុណនឹង2បន្តទៀតអស់20000អសរជាស្រ័យ20000ត្រូវគុណនឹង2បន្តទៀត challenge របស់យើងគឺអត់ចាំបាច់ទៅដល់ 10x អីទេតែម្ដងតិចម្ដងតិចម្ដងតិចទោះបីអ្នកណាខ្លះគេនិយាយថាអូ10ល្អជាង2 2ល្អជាង20 20គឺអត់បញ្ហាពីណានិយាយក៏ត្រូវដែរតែអ្វីដែលសំខាន់គឺយើងធ្វើអ្វីមួយដែលយើងអាចដាក់ឈានទៅ step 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 អ្នកខ្លះនៅពេលគាត់កំណត់ធំពេករួចហើយគាត់ជាប់គេហៅថាភាសាអង់គ្លេសគេហៅថាយើងជាប់ជាមួយនឹងចំណងនៅពេលបច្ចុប្បន្នមើលឃើញថាអ្វីដែលខ្លួនអាចធ្វើខ្លួនឯងអាចធ្វើបាននៅពេលបច្ចុប្បន្នធ្វើឲ្យគាត់ចាប់ផ្ដើមមានអារម្មណ៍អស់សង្ឃឹមអញ្ចឹងយើងដាក់បើសិនគាត់បានដល់2000គុណ2នៅក្នុងអំឡុងពេល1ខែទៅ3ខែ
ចឹងអ្នកខ្លះក្នុងឡុងពេល10មួយខែផងគាត់ដូចបងស្រីមួយនៅក្នុងរយៈពេលមួយសប្តាហ៍ប្រាក់ចំណូលរបស់គាត់ឡើងគុណនឹង100%អឺ300%បាទប្រាក់ចំណូលរបស់គាត់ការលក់របស់គាត់ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍នៅក្នុងការទទួលបានការបង្ហាត់បង្ហាញឬក៏ការសិក្សារៀនសូត្រពីខ្ញុំផ្ទាល់បាទអាច comment នៅខាងក្រោមឬក៏ខ្ញុំបានភ្ជាប់ជាមួយនឹង link បាទនៅតែខ្ញុំដាក់ឲ្យនៅបើភ្ជាប់ជាមួយនឹង link មួយដែលបងប្អូនអាចបំពេញព័ត៌មានដើម្បីឲ្យពួកខ្ញុំមានឱកាសនៅក្នុងការសិក្សាស្វែងយល់តើអាជីវកម្មរបស់បងប្អូនអីគេមានបញ្ហាអីគេតើនៅក្នុងរយៈពេល3ទៅ6ខែចង់សម្រេចបានអីខ្លះដើម្បីយើងមានឱកាសនៅក្នុងការសិក្សារួចហើយបើសិនយើងអាចទៅរួចយើងសហការគ្នាព្រោះឲ្យខ្ញុំជ្រើសរើសដោយសារអាចកំបាំងនៃភាពជោគជ័យរបស់ការបង្ហាត់បង្ហាញគឺជ្រើសរើសអ្នកណាគេដែលគាត់អាចទទួលបានអត្ថប្រយោជន៍ចេញពីការបង្ហាត់បង្ហាញរបស់យើងយើងអាចចេះតែធ្វើបានតែយើងអាចធានាថាអូអ្នកណាខ្ញុំអាចជួយបានដែរអត់អាចទេបើសិនអ្នកណានិយាយភាសានោះគឺមានន័យថាគាត់អាចបានឆ្លងកាត់នៅការបង្ហាត់បង្ហាញលក្ខណៈជំនាញវិជ្ជាជីវៈអត់មាន professional ខាង coaching ពិតប្រាកដទេនៅពេលគាត់និយាយថា I can help everyone I can coach everyone no way no way ចុះអរគុណច្រើនបើសិនជាបងប្អូនមានអារម្មណ៍មានជំនឿចិត្តស្ដាប់ទៅឃើញថាបើសិនជាយុវជនក្មេងប្រុសអាយុ23ឆ្នាំអាចធ្វើបានប្រាក់ចំណូលពី2000ដុល្លារឡើងទៅ20000បានហើយបងប្អូនយើងគិតថាអូអាចទៅរួចដែរបើសិនជាខ្ញុំទទួលបានការបង្ហាត់បង្ហាញមួយដល់ត្រឹមត្រូវធារាវលារយៈពេល6ខែបងប្អូនអាចផ្ញើព័ត៌មានតាមរយៈ link ដែលខ្ញុំផុសនេះពួកខ្ញុំនឹងធ្វើការសិក្សាស្វែងយល់ថាតើយើងអាចទៅមុខជាមួយគ្នាបានដែរឬអត់បើសិនជាទៅរួចទៅបើសិនជាអត់ទេពួកខ្ញុំនឹងផ្ដល់ព័ត៌មានដោយស្មោះត្រង់ថាអូខេស្ថានភាពដែលយើងកំពុងទៅធ្វើនេះมันអាចជួយបងប្អូនបានទេចឹងសូមអធិស្ឋានបងប្អូនអាចទៅសិក្សាជាមួយនឹងអ្នកផ្សេងឬក៏ប្រើប្រាស់វិធីសាស្ត្រដែលបងប្អូនកំពុងធ្វើបាទអត់បញ្ហាអីទេតែបើសិនជាយើងមើលឃើញថាអូខេយើងមានទំនុកចិត្តក្នុងការជួយសហការបានបាទអូខេយើងអាចទៅមុខជាមួយគ្នាបើអត់ទេបាទយើងកុំជឿជឿពេលវេលាគ្នាអីទុកពេលវេលារបស់យើងដើម្បីធ្វើអីមួយដែលមានប្រយោជន៍បាទពេលនេះខ្ញុំបាទកម្មសិទ្ធិអរគុណច្រើនជូនពរដល់បងប្អូនយើងជួបតែសេចក្តីសុខសេចក្តីចម្រើនសូមកុំភ្លេចមេរៀនដ៏សំខាន់ដែលខ្ញុំចង់ផ្ដល់ជូនសុភមង្គលចាប់ផ្ដើមចេញពីផ្ទះភាពជោគជ័យចាប់ផ្ដើមចេញពីផ្ទះហើយភាពជោគជ័យអាចស្លាប់ទៅវិញចេញពីផ្ទះទៅហើយភាពជោគជ័យទទួលបានដោយសារតែយើងដឹងអ្វីមួយដែលខ្លួនឯងស្រឡាញ់អ្នកណាគេដែលយើងស្រឡាញ់អ្នកណាគេដែលស្រឡាញ់យើងប្រកបរួចអ្វីមួយដែលយើងមានទេពកោសល្យមានភាពខ្លាំងច្បាស់លាស់ប៉ាកែគុំជាមួយនឹង business model គំរូអាជីវកម្មជាក់លាក់ដើម្បីយើងធ្វើនៅអ្វីដែលខ្លួនឯងស្រឡាញ់ធ្វើនៅអ្វីដែលខ្លួនឯងប្រកែទទួលបាននូវប្រាក់ចំណូលសមប្រកបទៅតាមអ្វីដែលខ្ញុំនិយាយថា compassionate business ឬក៏ consistent business consistent business ដែលអាជីវកម្មដែលប្រើប្រាស់បេះដូងនិងមនសិការនៅពេលនេះខ្ញុំអរគុណច្រើនជូនពរដល់បងប្អូនយើងជួបតាសេចក្តីសុខសុខសម្រាប់ហើយយើងជួបនៅពេលក្រោយជម្រាបលាបាយបាយ